ខ្ញុំសូមសម្ដែងការកោតសរសើរការដឹងគុណចំពោះកិច្ចការដែលបានបំពេញហើយបានផ្ដល់ជូនសាធារណៈមកតែខាងនេះកិច្ចការនេះមានសារៈសំខាន់ទីបំផុតមានប្រយោជន៍យ៉ាងខ្ពង់ខ្ពស់ជាងផុតដែរហើយធ្វើឲ្យយើងបានជួយកាត់ស្ចប់អំពីដំណើរការបោះឆ្នោតដែលគឺតែកន្លងទៅនេះចំពោះគណៈបកសង្គមជាតិបន្តការជួយយោបល់នេះគឺជាខ្វះចាំតែជាគឺទទួលយកផលិតផលនេះជាអាចឲ្យតែវាជាចាក់ខុសឆ្ងាយពីចាំតែជារៀងទៅប្រកបវិសាភាពប្រកបដោយយុវជនប្រកបអាចបាទបាទបាទធូរធូរទៅលើផលនៃការបោះឆ្នោតហើយទៅទួលយកផលនៃការបោះឆ្នោតគឺទូខ្វាត់ចាំតែជារៀងមានជាន់ឈីតែទីគេទៅបដៃខកគូការសិលធម៌សិលធម៌គឺទៅចូលលើការពិតមុននឹងធ្វើអ្វីៗទៅស្វែងរកការពិតសិនតែនេះជាជាន់ឈីការពិតតាមពីដើមទីគឺអ្វីៗដែលយើងធ្វើបន្តបន្តគឺខកទៅខកផ្នែកសិលធម៌ខកផ្នែកវិជ្ជាកតាយខកផ្នែកជីវបា